ณะកំពុងដើរទិញអីវ៉ាន់យ៉ាងផ្អែមល្ហែមកានជឺក៏បានជួបសង្សារចាស់ដោយចៃដន្យគេមិនត្រឹមតែមិនដឹងកំហុសថែមទាំងប្រើសម្ដីមើលងាយនិងឌឺដងដល់ស្នេហាថ្មីរបស់នាងទៀតផងប៉ុន្តែលើកនេះកានជឺមិននៅស្ងៀមឲ្យគេជន់ឈ្លីឡើយហើយអ្វីដែលកាន់តែរំភើបនោះគឺមិត្តប្រុសថ្មីរបស់នាងបានចេញមុខមកការពារយ៉ាងរឹងមាំដែលធ្វើឲ្យសង្សារចាស់មុខឡើងស្ងួតចាញ់ច្រាបសឹងតែដើរចេញមិនទាន់បន្ទាប់ពីបញ្ចប់ស្នេហាដែលឈឺចាប់រយៈពេល7ឆ្នាំជាមួយសង្សារចាស់មកកានជឺលែងជឿជាក់លើសេចក្តីស្រឡាញ់ទៀតហើយសម្រាប់នាងអាពាហ៍ពិពាហ៍គ្រាន់តែជាការបំពេញតួនាទីចំពោះឪពុកម្ដាយតែប៉ុណ្ណោះនាងបានយល់ព្រមតាមការណាត់ជួបរបស់អ្នកចាស់ទុំហើយបានជួបជាមួយបុរសម្នាក់ដែលធ្លាប់រៀនដេប៉ាតឺម៉ង់ជាមួយគ្នាកាលពីនៅសាកលវិទ្យាល័យដើមឡើយនាងគិតថាគ្រាន់តែរស់នៅឲ្យផុតថ្ងៃតែអ្វីមិនដូចការគិតឡើយភាពខុសគ្នារវាងគឺមនុស្សចាស់ទៅនឹងមនុស្សថ្មីនៅក្នុងថ្ងៃដែលនាងមករដូវមនុស្សថ្មីម្នាក់នេះបានបង្ហាញភាពយកចិត្តទុកដាក់ដែលនាងមិនធ្លាប់ទទួលបានក្នុងរយៈពេល7ឆ្នាំគេសុខចិត្តទៅទិញសម្លីអនាម័យគ្រប់ម៉ូតមកឲ្យនាងព្រោះមិនដឹងថានាងប្រើម៉ូតណាហើយថែមទាំងដាំទឹកខ្ញីឲ្យនាងញ៉ាំទៀតផងរូបភាពទាំងនេះបានធ្វើឲ្យនាងនឹកឃើញដល់អតីតកាលដ៏ជូរចត់ជាមួយសេហ្វធៀនសង្សារចាស់កាលនោះគ្រាន់តែនាងប្រើឲ្យទៅទិញសម្លីអនាម័យគេបែរជាស្ដីបន្ទោសនាងថាករញ៉ៃញ៉ៃហើយឲ្យនាងចាំគេលេងហ្គេមចប់សិនសូម្បីតែរឿងញ៉ាំបាយសង្សារចាស់តែងតែអ៊ូថានាងញ៉ាំច្រើនញ៉ាំមិនសមជាស្រីតែបុរសថ្មីម្នាក់នេះបែរជានិយាយថាចង់ញ៉ាំអីញ៉ាំឲ្យច្រើនទៅមិនអីទេវគ្គមនុស្សដែលស្រឡាញ់យើងពិតគឺមើលឃើញអនាគតជាមួយយើងកានជឿបានដឹងថាបុរសម្នាក់នេះសុខចិត្តបោះបង់ការងារដែលគេស្រឡាញ់ដើម្បីទៅធ្វើការងារដែលហត់ជាងមុនតែទទួលបានប្រាក់ខែច្រើនជាងមុនដើម្បីតែចង់សន្សំលុយសាងគ្រួសារជាមួយនាងវាខុសដាច់ពីសង្សារចាស់ដែលគិតតែពីភាពសប្បាយផ្ទាល់ខ្លួនសុខចិត្តចំណាយលុយរាប់ពាន់ដុល្លារទិញកាមេរ៉ាថ្មីតែមិនដែលសន្សំលុយសូម្បីតែមួយរៀលសម្រាប់អនាគតអ្នកទាំងពីរការជួបគ្នាជាថ្មីនិងការបញ្ចប់ដាច់ស្រឡះចៃដន្យអាក្រក់ពួកគេបានជួបសង្សារចាស់នៅផ្សារទំនើបសេហ្វធៀនបាននិយាយឌឺដងនិងមើលងាយស្នេហាថ្មីរបស់នាងប៉ុន្តែលើកនេះកានជឿមិននៅស្ងៀមឡើយនាងបានប្រាប់ទៅសង្សារចាស់ចំថាការខកចិត្តរបស់ខ្ញុំគឺវាកើតឡើងពីការសន្សំរឿងតូចតាចក្នុងរយៈពេល7ឆ្នាំមកនេះពួកយើងគ្មានអ្វីត្រូវនិយាយទៀតទេទោះបីជាសង្សារចាស់ព្យាយាមសុំអង្វរនិងសន្យាថានឹងរៀបការជាមួយនាងប្រសិនបើនាងសុំទោសគេក៏ដោយក៏បុរសថ្មីដែលនៅក្បែរនាងបានចេញមុខការពារយ៉ាងរឹងមាំនាងជាសង្សាររបស់ខ្ញុំមិនអនុញ្ញាតឲ្យអ្នកណាមកធ្វើបាបនាងឡើយការលេចមុខរបស់បុរសម្នាក់នេះបានធ្វើឲ្យកានជឿដែលធ្លាប់តែអស់សង្ឃឹមត្រឡប់មកជឿជាក់លើស្នេហាម្ដងទៀតតាមពិតទៅអ្វីដែលធ្វើឲ្យយើងខកបំណងគឺមនុស្សដែលខុសទៅមិនមែនគឺសេចក្តីស្រឡាញ់គេនោះឡើយកានជឿមានមិត្តប្រុសម្នាក់ឈ្មោះសេហ្វធៀនដែលមានអាយុបងនាង2ឆ្នាំនៅពេលនៅក្បែរគ្នាសេហ្វធៀនតែងតែមើលថែនាងបានយ៉ាងល្អឥតខ្ចោះរហូតដល់កានជឿលួចសង្ស័យថាគេច្បាស់ជាធ្លាប់មានប្រវត្តិស្នេហាច្រើនរាប់មិនអស់ទើបបានជាដឹងចិត្តស្រីដល់ថ្នាក់ហ្នឹងមិនថាតែការចង់សក់ឲ្យនាងពេលញ៉ាំបាយការដើរការពារនាងនៅខាងក្នុងពេលឆ្លងថ្នល់ឬសូម្បីតែការយកដៃទៅរងជើងនាងកុំឲ្យមុតពេលនាងអោនរើសរបស់គឺគេធ្វើវាបានយ៉ាងស្ទាត់ជំនាញបំផុតការយល់ច្រឡំនិងការប្រច័ណ្ឌដោយសារតែភាពក្រឡៅពេករបស់គេកានជឿចាប់ដើមសួរដេញដល់ពីចំនួនសង្សារចាស់ប៉ុន្តែសេហ្វធៀនបែរជានិយាយរអាក់រអួលធ្វើឲ្យនាងកាន់តែសង្ស័យថ្ងៃមួយកានជឿបានឃើញសេហ្វធៀននៅជាមួយស្រីស្អាតម្នាក់យ៉ាងជិតដិតដោយក្តីមុម៉ៅនិងគិតថាខ្លួនឯងគ្រាន់តែជាស្ត្រីម្នាក់ក្នុងអាងរបស់គេនាងក៏ស្ទុះទៅស្ដីបន្ទោសគេចំថាគុំឃើញខ្ញុំទើបតែចេះស្រឡាញ់លើកដំបូងចង់បោកយ៉ាងម៉េចក៏បានឲ្យសោះបែបនឹងតើទើបបានជាចេះបច្ចេកទេសលួងលោមស្រីខ្លាំងម្លេះរួចនាងក៏ដើរចេញទាំងខឹងសម្បាការពិតដ៏គួរឲ្យស្រឡាញ់ប៉ុន្តែការពិតត្រូវបានលាតត្រដាងនៅពេលដែលស្រីស្អាតម្នាក់នោះសើចហើយហៅសេហ្វធៀនថាក៏ប្អូនប្រុសតាមពិតទៅនាងគឺជាបងស្រីបង្កើតរបស់សេហ្វធៀនសោះបងស្រីរបស់គេបានទម្លាយថាសេហ្វធៀនគឺជាមនុស្សដែលឆ្កងបំផុតក្នុងរឿងស្នេហាហើយនេះគឺជាស្នេហាលើកដំបូងរបស់គេដូចគ្នារាល់បច្ចេកទេសដែលគេមើលថែកានជឿមិនមែនមកពីគេធ្លាប់មានសង្សារច្រើនទេប៉ុន្តែគឺមកពីគេសុខចិត្តអង្គុយមើលវីដេអូតាមអ៊ីនធឺណិតហើយហាត់ចង់សក់ឲ្យបងស្រីរាប់សិបដងគេថែមទាំងសួរនាំបងស្រីយ៉ាងលម្អិតពីរបៀបមើលថែស្រីពេលពាក់ស្បែកជើងកែងនិងរបៀបផ្ដល់សុវត្ថិភាពឲ្យមនុស្សស្រីពេលដើរលើផ្លូវទៀតផងកានជឿមានអារម្មណ៍រំភើបនិងស្ដាយក្រោយដែលស្ដីបន្ទោសគេទាំងមិនដឹងរឿងនាងបានដឹងថាមនុស្សម្នាក់ដែលចេះមើលថែយើងបានល្អមិនមែនមានន័យថាគេធ្លាប់ឆ្លងកាត់ស្នេហាច្រើនមកពីមុននោះទេប៉ុន្តែគឺមកពីគេក្តាក់ចិត្តនិងគឺផ្ដល់តម្លៃគេឲ្យយើងខ្លាំងបំផុតនាងពិតជាសំណាងណាស់ដែលបានជួបបុរសម្នាក់ដែលសុខចិត្តរៀនអ្វីគ្រប់យ៉ាងដើម្បីក្លាយជាមនុស្សប្រុសដ៏ល្អបំផុតសម្រាប់នាងម្នាក់គត់កានជឿគឺជាមនុស្សស្រីដែលចូលចិត្តចែករំលែករឿងរ៉ាវតូចតាចក្នុងជីវិតប្រចាំថ្ងៃទៅកាន់មិត្តប្រុសរបស់នាងគឺសេហ្វធៀនមិនថាជារឿងទិញមួកថ្មីធ្វើក្រចកស្អាតឬសូម្បីតែរឿងរមាស់ស្បែកក៏នាងផ្ញើសារប្រាប់គេដែរមិត្តភ័ក្តិរបស់នាងដែលដើរផ្សារជាមួយគ្នាបានសួរទាំងឆ្ងល់ថាហេតុអ្វីបានជាឯងចូលចិត្តផ្ញើរឿងឥតប្រយោជន៍ទៅគេម្លេះមើលចុះគេមិនទាំងឆ្លើយតបឯងផងនឹងមិត្តភ័ក្តិនាងថែមទាំងនិយាយបង្អាក់ទឹកចិត្តថាមនុស្សប្រុសដែលមិនតបសារគឺមកពីគេមិនចង់តបមិនមែនមកពីគេវល់នោះទេកុំឲ្យនាងចាញ់បោកភាពផ្អែមល្ហែមអី
វគ្គការពិតនៅពីក្រោយភាពស្ងប់ស្ងាត់ខណៈពេលដែលការជឿចាប់ដើមមានអារម្មណ៍មិនល្អនិងគិតថាខ្លួនឯងប្រហែលជាមើលងាយតែម្នាក់ឯងស្រាប់តែទូរស័ព្ទរបស់នាងរត់ឡើងវាគឺជាសារតបយ៉ាងវែងអន្លាយពី Safetian ការពិតទៅ Safetian មិនមែនមិនចង់ទៅនោះទេប៉ុន្តែគេទើបតែចេញពីប្រជុំដ៏តឹងតែងមួយដែលក្រុមហ៊ុនមិនអនុញ្ញាតឲ្យយកទូរស័ព្ទចូលគ្រាន់តែចេញពីបន្ទប់ប្រជុំភ្លាម Safetian បានប្រញាប់ឆែកមើលទូរស័ព្ទទាំងញឹមហើយតបទៅគ្រប់សារដែលការជឿបានផ្ញើមកភាពផ្អែមល្ហែមដែលចេញពីបេះដូង Safetian មិនត្រឹមតែតបសារធម្មតានោះទេប៉ុន្តែគេបានឆ្លើយតបទៅតាមរឿងនីមួយដែលនាងបានរៀបរាប់គេសរសើរមុខរបស់នាងថាស្អាតគេបារម្ភពីរឿងនាងធ្វើក្រចកហើយខ្លាចខូចទើបគេស្ម័គ្រចិត្តលាងចានជំនួសនាងរហូតហើយគេថែមទាំងប្រញាប់ស្រាវជ្រាវរកវិធីព្យាបាលអាការៈរមាស់ស្បែកឲ្យនាងទៀតផង Safetian បាននិយាយយ៉ាងផ្អែមល្ហែមថាបំរើដល់ហើយសុំទោសដែលរវល់ប្រជុំពេញមួយថ្ងៃរួចគេក៏ប្រញាប់ជិះឡានមកជួបនាងដើម្បីជួយកាន់កាបូបនិងជូននាងត្រឡប់ទៅផ្ទះវិញមិត្តភ័ក្តិរបស់ការជឿកាលពីមុនធ្លាប់តែសង្ស័យពេលនេះបែរជានិយាយទាំងចំណែនថាគឺស្នេហាដែលមានការឆ្លើយតបគ្រប់រឿងបែបនេះពិតជាគួរឲ្យចំណែនណាស់ការជឿបានដឹងថាភាពរ៉ូមែនទិកដែលខ្ពង់ខ្ពស់បំផុតមិនមែនជាកាដូថ្លៃនោះទេប៉ុន្តែគឺនៅពេលដែលយើងមានមនុស្សម្នាក់ដែលចាំស្ដាប់រឿងក្អិតប្រយោជន៍ទៅរបស់យើងហើយឆ្លើយទៅមកវិញដោយក្តីបារម្ភនិងការផ្ដល់តម្លៃចូលឆ្នាំចិត្តមកដល់ការជឿបានសួរនាំមិត្តប្រុសរបស់នាងគឺ Safetian ពីរឿងរៀបចំកាដូសម្រាប់ទៅសួរសុខទុក្ខគ្រួសារខាងស្រី Safetian បញ្ចេញកាយវិការជឿជាក់ខ្លាំងណាស់ថាគេបានត្រៀមរួចរាល់អស់ហើយប៉ុន្តែអ្វីដែលធ្វើឲ្យការជឿចង់សន្លប់នោះគឺកាដូទី1ដែលគេយកមកបង្ហាញគឺទឹកក្រូច Coca-Cola មួយកេសគេអួតទាំងមោទនភាពថានេះជាកាដូប្រេងលំដាប់អន្តរជាតិដែលគ្រប់ផ្ទះមិនអាចខ្វះបានក្នុងថ្ងៃចូលឆ្នាំកាដូនឹងក្មេងលេងសម្រាប់អូនថ្លៃពេញកំឡោះមិនទាន់អស់ចិត្ត Safetian បញ្ចេញកាដូទី2គឺកញ្ចប់នំវងគឺដែលមានពណ៌ក្រហមឆ្អៅគេយល់ថាការជូននំនេះនឹងនាំលាភសំណាងឲ្យគ្រួសារខាងស្រីកាន់តែរីកចម្រើនការជឿសម្លឹងមើលទាំងហួសថ្លែងរួចនិយាយរំលឹកគេថាបងប្អូនប្រុសរបស់ខ្ញុំអាយុ21ឆ្នាំហើយណាមិនមែនក្មេងតូចទេចរិតដ៏ឆ្កួតនិងភាពមិនសូវដឹងខ្យល់របស់មិត្តប្រុសក្នុងនាមជាអ្នកទើបចេះស្រឡាញ់លើកដំបូងបានធ្វើឲ្យការជឿទាំងចង់សើចទាំងចង់យំអាវុធចុងក្រោយកាបូបប្រេនដែលនឹកស្មានមិនដល់ដើម្បីលួងមិត្តស្រីកុំឲ្យគេថាខ្លួនឯងមិនចេះរៀបចំ Safetian ក៏បញ្ចេញកាដូពិសេសបំផុតសម្រាប់ការជឿគឺកាបូបប្រេនម៉ូដថ្មីប្រចាំឆ្នាំការជឿរំភើបចិត្តណាស់នឹកស្មានថាបានកាបូបយូរថ្លៃតែដល់ពេលបើកមើលការពិតវាគឺជាកាបូបក្រដាសសម្រាប់ដាក់អាំងប៉ាវដែលមានរូបតុក្កតាគួរឲ្យស្រឡាញ់ទៅវិញភាពស្មោះត្រង់និងការខំរៀបចំតាមរបៀបក្មេងរបស់ Safetian ទោះបីជាវាមើលទៅក្រឡៅបន្តិចមែនតែវាបានបង្ហាញពីទឹកចិត្តដ៏បរិសុទ្ធដែលគេមានចំពោះការជឿនិងគ្រួសាររបស់នាងSafetian ហាក់ដូចជានៅមិនទាន់យល់ច្បាស់ពីទុក្ខលំបាករបស់មនុស្សស្រីពេលមករដូវឡើយគេថែមទាំងសួរទៅកាន់ការជឿទាំងឆ្ងល់ថាតើវាឈឺដល់ថ្នាក់នឹងមែនទេដោយទ្រាំនឹងភាពមិនដឹងខ្យល់របស់មិត្តប្រុសមិនបានការជឿក៏រៀបចំផែនការគឺសងសឹកបែបកំ pl ែងដើម្បីឲ្យគេបានភ្លក់រសជាតិពិតប្រាកដពីសោតភាពមូម៉ៅនិងការរំខាននៅពាក់កណ្ដាលយប់ខណៈពេលដែល Safetian កំពុងគេងលក់យ៉ាងស្រួលការជឿបានទៅដាស់គេរួចសួររឿងឥតប្រយោជន៍និងចាក់ចម្រៀងរំខានមិនឲ្យគេគេងនៅពេល Safetian ចាប់ផ្ដើមមូម៉ៅចង់សម្លាប់មនុស្សនិងឈឺក្បាលវិលមុខការជឿក៏និយាយថាត្រូវហើយនេះហើយគឺជាអារម្មណ៍ដំបូងពេលស្រីមករដូវគឺមូម៉ៅនឹងមិនស្រួលខ្លួនបែបនឹងឯងអាការៈចុកពោះនិងរមួលក្រពើព្រឹកឡើងការជឿបានយកទឹកដោះគោចិត្តផុកកំណត់ឲ្យ Safetian ផឹករហូតធ្វើឲ្យគេឈឺពោះចង់រៀបរមួលក្នុងពោះដូចមានគេយកកាំបិតមកចាក់នៅពេល Safetian ស្ទុះទៅបន្ទប់ទឹកទាំងត្រហេបត្រហប់ការជឿក៏សើចរួចបញ្ជាក់ថាឈឺពោះមែនទេចង់រៀបមែនទេនេះហើយគឺជាកម្រិតនៃការឈឺចាប់ដែលស្រីត្រូវទ្រាំជារៀងរាល់ខែការដុំអាហារនិងការលបួងដើម្បីបញ្ចប់មេរៀនការជឿបាននាំ Safetian ទៅហាងសាច់អាំងដ៏ឈ្ងុយឆ្ងាញ់ខណៈពេលដែល Safetian កំពុងឃ្លានចង់ដាច់ពោះការជឿបែរជាញ៉ាំសាច់អាំងហឹរនៅពីមុខគេយ៉ាងមានក្តីសុខរួចហុចទឹកក្តៅឲ្យគេមួយកែវហើយនិយាយថាបងញ៉ាំមិនបានទេព្រោះបងមករដូវញ៉ាំទឹកក្តៅទៅហើយអង្គុយមើលអូនញ៉ាំចុះ Safetian ស្ទើរតែយំមិនចេញព្រោះត្រូវការជឿធ្វើបាបពេញមួយថ្ងៃប៉ុន្តែតាមរយៈមេរៀនធ្វើបាបនេះវាបានធ្វើឲ្យ Safetian យល់កាន់តែច្បាស់ថាការមករដូវរបស់មនុស្សស្រីមិនមែនជារឿងលេងសើចឡើយវាជាការលះបង់ទាំងកម្លាំងកាយនិងកម្លាំងចិត្តភាពឌឺដងរបស់ការជឿមិនមែនធ្វើឡើងដោយសារចិត្តអាក្រក់ទេតែគឺចង់ឲ្យមិត្តប្រុសចេះយល់ចិត្តនិងមើលថែនាងឲ្យបានកាន់តែល្អនៅថ្ងៃក្រោយមិត្តប្រុសរបស់ការជឿបានទម្លាយថាមិត្តស្រីរបស់គេគឺជាមនុស្សមុខពីរនៅផ្ទះនាងគឺជាមេគ្រួសារដ៏មានអំណាចហ៊ានដាក់ទណ្ឌកម្មគេគ្រប់បែបយ៉ាងប៉ុន្តែឲ្យតែឈានជើងចេញក្រៅផ្ទះនាងប្រែជាមនុស្សអៀនប្រដកសូម្បីតែសុំក្រដាសអនាម័យពីគេក៏មិនហ៊ានដែរភាពទន់ខ្សោយនៅខាងក្រៅនិងភាពខ្លាំងនៅខាងក្នុងនេះហើយដែលធ្វើឲ្យគេកាន់តែស្រឡាញ់និងចង់ធ្វើជាអ្នកការពារនាងអស់មួយជីវិត and share with the people around you. Say what and be free.